ទោះជាយ៉ាងជនតេតងទៅនឹងវិស័យព័ត៌មានវិញយើងក៏សម្គាល់ដែរថាសម្តេចកក្រឡាហោមសរខេងអព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចាត់ទុកថាវិស័យព័ត៌មានគឺជាវិស័យមួយដ៏សំខាន់ដើម្បីជួយផ្សព្វ ដើម្បីជួយផ្សព្វផ្សាយពីកូននយោបាយសមត្ថភាពនេះនេះរួមទាំងទុកលម្បាក់របស់ប្រជាពលរដ្ឋនៅមូលដ្ឋានផងដែរសម្តេចកុលាហមបានបញ្ជាក់បែបនេះនៅក្នុងពេលធ្វើជាអធិបតីបិទកិច្ចប្រជុំផ្សព្វផ្សាយស្ដីពីយុទ្ធសាស្ត្រនយោបាយបរមីនកាលពីល្ងាចថ្ងៃទី12ខែមករាឆ្នាំ2023នៅទីស្ដីការក្រសួងហាផ្ទៃសម្តេចកុលាហមថ្លែងថា ក្រមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានដាក់ចេញនូវនយោបាយឆ្នះឆ្នះដែលនាំឲ្យកម្ពុជាទទួលបាននូវស្ថិរភាពនិងសន្តិភាពនយោបាយឯកភាពជាតិលើការអភិវឌ្ឍក្នុងគ្រប់វិស័យសម្ដេចក្រឡាហោមបានលើកទឹកចិត្តឲ្យមានការផ្សព្វផ្សាយឲ្យទូលំទូលាយអំពីលទ្ធផលការងារដែលរដ្ឋបាលថ្នាក់ក្រមជាតិបានធ្វើជាទៀងរាល់ថ្ងៃ sou បីកិច្ចប្រជុំថ្នាក់រដ្ឋបាលខេត្តឬក៏ក្រមប្រឹក្សាខេត្តក៏គួរមានការផ្សព្វផ្សាយឲ្យបានផលផុសដែរ សម្ដេចក្រឡាហោមបានផ្ដល់អនុសាសន៍ដល់រដ្ឋបាលថ្នាក់ក្រមជាតិមន្ត្រីនាំពាក្យនិងអភិបាលរងខេត្តទទួលបន្ទុកឲ្យសកម្មថែមទៀតលើការងារតំណែងតំណងនិងផ្សព្វផ្សាយព័ត៌មាននេះសម្ដេចក៏បានណែនាំដល់អ្នកនាំពាក្យពង្រឹងកិច្ចសហការជាមួយមន្ទីរព័ត៌មានធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅព័ត៌មានសមត្ថភាពនានាពិសេសគឺការងារនៅថ្នាក់មូលដ្ឋានរបស់ខេត្តផងដែរ